ផលិតផល Samsung និង LG របស់កូរ៉េខាងត្បូងលែងនាំចូលអ៊ីរ៉ង់បានទៀតហើយខណៈដែលអ៊ីរ៉ង់កំពុងតែត្រូវបានហ៊ុំព័ទ្ធសេដ្ឋកិច្ចដោយសហរដ្ឋអាមេរិកនិងទណ្ឌកម្មធនាគារដែលពិបាកនៅក្នុងការរើខ្លួនរួចឥឡូវស្រទាប់ថ្មីនៃភាពស្មុគស្មាញបានកំពុងធ្លាក់មកកាន់សេដ្ឋកិច្ចដ៏អកុសលរបស់ប្រទេសមួយនេះក៏ប៉ុន្តែវាគឺជាការសម្រេចចិត្តរបស់រដ្ឋាភិបាលមួយនេះទេដោយបានដាក់បំរាមការនាំចូលបោះដុំនៃសម្ភារៈផ្ទះបាយមកពីកូរ៉េខាងត្បូងទាំងអស់ដែលនេះគឺជាការត្រៀមខ្លួនចំពោះការហាមប្រាមការផ្គត់ផ្គង់នៅផលិតផលពីបរទេសមកកាន់ប្រទេសនេះកាលពីថ្ងៃទី29កញ្ញាមេដឹកនាំកម្ពុជានៃប្រទេសនេះអាយ៉ាតុលឡាអាលីខាមេណៃបានបញ្ជាឲ្យប្រធានាធិបតីថ្មីអ៊ីប្រាហ៊ីមរ៉ៃស៊ីហាមឃាត់នៅក្នុងការនាំចូលនៅសម្ភារៈផ្គត់ផ្គង់ផ្ទះបាយទាំងឡាយជាពិសេសមកពីក្រុមហ៊ុនធំពីររបស់កូរ៉េខាងត្បូងទោះបីជាលោកមិនបញ្ចេញឈ្មោះដើម្បីបញ្ជាអំពីភាពតានតឹងនឹងច្របុកច្របល់ដល់មជ្ឈដ្ឋានក្នុងស្រុកក៏គេអាចបានដឹងថានោះគឺជាក្រុមហ៊ុន Samsung និងក្រុមហ៊ុន LG លោកបានបញ្ជាក់នៅក្នុងការអត្ថាធិប្បាយខ្លីមួយដែលបញ្ជាក់ដោយរៀបរាប់ថាក្រុមហ៊ុននៅក្នុងស្រុកពេលនេះបានចាប់ផ្ដើមខំប្រឹងប្រែងដល់ខ្លួនឯងនិងជំនួយរបស់រដ្ឋាភិបាលក្រុមហ៊ុន Samsung និងក្រុមហ៊ុន LG ត្រូវបានគេចាត់ទុកថាជាក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈអគ្គិសនីផ្ទះបាយដល់ធំបំផុតពីរនៅក្នុងពិភពលោកផងដែរហើយវាបាននាំចូលនូវផលិតផលមកកាន់បណ្ដាប្រទេសនៅជុំសមុទ្រប៉ែកអស់រយៈពេលជាច្រើនឆ្នាំមកហើយសូម្បីតែប្រទេសអ៊ីរ៉ង់បន្ទាប់ពីក្រុមហ៊ុននេះបានចូលមកប្រគួតប្រជែងជាមួយនឹងបណ្ដាក្រុមហ៊ុនដទៃទៀតលើវិស័យដូចគ្នានេះរបស់អឺរ៉ុបសាជីវកម្មទាំងពីរនេះរងការស៊ើបអង្កេតដោយអាជ្ញាធរសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់នេះជាយូរណាស់មកហើយបន្ទាប់ពីបានលបលួចនៅក្នុងការធ្វើពាណិជ្ជកម្មនិងសកម្មភាពរបស់ពួកគេត្រូវបានបន្ថយចោលនៅអ៊ីរ៉ង់ដោយសារតែទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដាក់ចេញពីឆ្នាំ2018នៅពេលដែលសហរដ្ឋអាមេរិកត្រូវបានលុបដណ្ដើមយកចេញពីកិច្ចព្រមព្រៀងផែនការសកម្មភាពទូលំទូលាយរួមគ្នាតាមការប៉ាន់ប្រមាណមិនផ្លូវការប៉ុន្មានបានឲ្យដឹងមុននឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលអ៊ីរ៉ង់នេះគឺកើតឡើងគឺថាប្រមាណជា 55-70% នៃទីផ្សាររបស់អ៊ីរ៉ង់តាក់ទិនជាមួយនឹងសម្ភារៈផ្គត់ផ្គង់លំនៅឋាននិងផ្ទះបាយគឺប្រមាណជា $3,800,000,000គ្រប់គ្រងដោយក្រុមហ៊ុនយក្ស2របស់បរិខានត្បូងនោះហើយជាលទ្ធផលដែលមិនអាចជៀសរួចគឺប្រហែលជាផលិតនៅក្នុងស្រុកនិងចូលមកបំពេញក្នុងរឿងនេះបើយោងតាមតួលេខដោយសមាគមនៃការនាំចូលទូរស័ព្ទចល័តនៅឆ្នាំ2020បានឲ្យដឹងថាប្រមាណជាទូរស័ព្ទដៃចល័តរបស់ក្រុមហ៊ុន Samsung ចំនួន7,140,000ត្រូវបានដឹកជញ្ជូនមកកាន់អ៊ីរ៉ង់ដែលវាមានតម្លៃប្រមាណជា$1,200,000គ្រប់គ្រងប្រមាណជា 45% នៃហ៊ុនរបស់ពាណិជ្ជកម្មទូរស័ព្ទចល័តនៅក្នុងប្រទេសមួយនេះចំណែកឯ Head Paul ផ្លូវការវិញតាក់ទិនជាមួយនឹងការហាមប្រាមមិនអោយមានការនាំចូលនៅសម្ភារៈទាំងនោះមកពីក្រុមហ៊ុនទាំងពីរនោះរបស់កូរ៉េខាងត្បូងតទៅទៀតគឺដើម្បីជំរុញផលិតកម្មនៅក្នុងស្រុកហើយនឹងផ្ដល់ការលើកមុខមាត់ឡើងវិញនៅសេដ្ឋកិច្ចចំពេលដល់ប្រជាជាតិមួយនេះកំពុងឡោមព័ទ្ធដោយបញ្ហាសេដ្ឋកិច្ចហុំព័ទ្ធជាខ្លាំងដែលធ្វើឲ្យពាណិជ្ជកម្មបរទេសក៏ពិបាកនឹងក្នុងការចូលប្រទេសនេះផងដែរនៅពេលដែលមានកិច្ចព្រមព្រៀងជាមួយនឹងសហរដ្ឋអាមេរិកហើយពាណិជ្ជកម្មនៅក្នុងស្រុកមួយចំនួនគឺកំពុងតែមានហានិភ័យខ្លះក៏ប្រកាសក្នុងការខ្សែធនជាបន្តបន្ទាប់នៅឆ្នាំ2019របាយការណ៍ក៏បានបង្ហាញឲ្យឃើញផងដែរថាក្រុមហ៊ុនដ៏ធំរបស់កូរ៉េខាងត្បូងទាំងពីរនេះបានទទួលជោគជ័យនៅក្នុងការដណ្ដើមយកទីផ្សារដ៏ធំបំផុតនៅមជ្ឈមបូព៌ានៃអតិថិជនប្រមាណដល់ទៅ85,000,000នាក់ហើយវាបានចូលទៅក្នុងខ្សែចង្វាក់ប្រើប្រាស់របស់ប្រជាជនរាប់ម៉ឺននាក់ក៏ដូចជាជួយសម្រួលដល់ជីវភាពប្រជាជនអ៊ីរ៉ង់ច្រើនពាន់នាក់ផងដែរមុននឹងជំហាននៃការដកចេញរបស់សហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀង JCPOA នៅចុងឆ្នាំ2019 Samsung ស្ទើរតែមិនអាចនាំចូលនៅសម្ភារៈសំខាន់សំខាន់និងឧបករណ៍មួយចំនួនដើម្បីរក្សាខ្សែចង្វាក់ផ្គត់ផ្គង់របស់ខ្លួនដោយសារតែទណ្ឌកម្មដ៏រដ្ឋបတ်និងទូលំទូលាយរបស់សហរដ្ឋអាមេរិកធ្វើឲ្យមានការព្យួរប្រន្តបត្តិការហើយតួលេខដ៏ច្រើននៃក្រុមហ៊ុនអេឡិចត្រូនិកទូទាំងក្រុងតេរ៉ង់ក៏ដូចជាក្រុងមួយចំនួនទៀតបានធ្លាក់ចុះនឹងការលក់ផលិតផល Samsung ហើយផ្ដល់ឲ្យប្រជាជននៅប្រទេសមួយនេះនៅកង្វះខាតការប្រើប្រាស់ម៉ាករបស់បរទេសនេះ
យ៉ាងណាអាកប្បកិរិយាបែបនេះមិនត្រូវបានប្រែថាគឺជាការបែកខ្ញែកនៃពាណិជ្ជកម្មរបស់ប្រទេសទាំងពីរនិងក្រុមហ៊ុននេះនោះទេ Samsung នៅតែមានលទ្ធភាពចូលទៅកាន់អ៊ីរ៉ង់ដោយការប្រុងប្រយ័ត្នហើយ LG ក៏ចង់រក្សានៅជំហររបស់ខ្លួនផងដែរទាំង Samsung និង LG នៅតែបន្តធ្វើការនាំចេញក៏ប៉ុន្តែចាប់ពីពេលនោះមកមានការនាំចេញបន្តិចនិងចង្អៀតរហូតដល់បង្កើតនៅគេហទំព័រដែលប្រើប្រាស់ភាសាពាក់ផ្ដាច់មុខនៅលើ domain ផ្លូវការរបស់ពួកគេហើយតែងតែធ្វើនៅបច្ចុប្បន្នភាពទំនិញនៅតែរងជាប្រចាំរដ្ឋាភិបាលអ៊ីរ៉ង់យ៉ាងណាក៏ដោយក្តីនៅពេលនេះកំពុងបង្ហាញនៅជំហរដ៏រឹងមាំនឹងការបង្ហាញសាច់ដុំអំពីលទ្ធភាពនៃភាពមិនស្មោះត្រង់នៃដៃគូពាណិជ្ជកម្មរបស់ខ្លួនដោយលើកឡើងអំពីតម្លៃនៃការប្រព្រឹត្តស្របច្បាប់ក្រៅកតក្រៅទណ្ឌកម្មរបស់ក្រុមហ៊ុនដែលសហរដ្ឋអាមេរិកដាក់ចេញថាមិនអាចមានលទ្ធភាពនៅក្នុងការចូលក្នុងវិធានការប្រឆាំងតបនឹងការដាក់បំរាមរបស់សហរដ្ឋអាមេរិកលើអ៊ីរ៉ង់នោះទេក្រុមហ៊ុនផលិតមួយចំនួននៅក្នុងប្រទេសមួយនេះត្រូវបានលើកទឹកចិត្តដោយរដ្ឋាភិបាលក៏ប៉ុន្តែប្រកាសជាពុំមែនជាមូលហេតុតែមួយនោះទេយ៉ាងនេះក៏ដោយក្តីតាម Asia Times បានឲ្យដឹងថាវាក៏ពុំទាន់មានភាពប្រកាសឡើយថាក្រោយពីមានការបណ្តេញ Samsung និង LG ចេញតើមានសាជីវកម្មកូរ៉េខាងត្បូងណានោះទៀតអាចនឹងបាត់បង់យ៉ាងណាមិញអ្នកប្រាប់ប្រាស់អ៊ីរ៉ង់ជាច្រើនបានកំពុងទទួលបានការជំរុញថារដ្ឋាភិបាលឲ្យនៅជំរឿដល់គូអាជឿរបស់ពួកគេក្នុងការប្រើប្រាស់សម្ភារៈដែលផលិតនៅក្នុងប្រទេសវិញក៏ប៉ុន្តែពួកគេខ្លះមើលឃើញថាផលិតផលទាំងអស់នោះមានកង្វះគុណភាពតែវាក៏ជាមិនរួចនៅក្នុងការប្រើប្រាស់នាពេលអនាគតផងដែរនៅឆ្នាំ2019 Samsung បានរកចំណូលជាសកលប្រមាណ192,000,000 ដុល្លារហើយ LG ទទួលបាន53,000,000 ដុល្លារប៉ុន្តែក្នុងចំនួនសរុបនោះមិនលើសពី4,000,000 ដុល្លារទេដែលក្រុមហ៊ុនទាំងពីរនេះទទួលបានពីក្រុមហ៊ុនរបស់ខ្លួននៅអ៊ីរ៉ង់និងការលក់ទៅដល់អ៊ីរ៉ង់ក្នុងឆ្នាំដដែលនោះដែលជាហេតុធ្វើឲ្យមានការយល់ឃើញថាវាមានការប៉ះពាល់តិចតួចបើសិនជាពួកគេត្រូវបានរឹតបន្តឹងការនាំចូលផលិតផលទៅដល់ប្រទេសនេះក៏ដោយក្តីបែបណាមិញផលប្រយោជន៍ដ៏សម្បើមរបស់ពួកគេគឺនៅអាមេរិកខាងជើងនិងនៅសហភាពអឺរ៉ុបហើយក៏អាចនឹងប្រឈមនឹងគ្រោះថ្នាក់ដែរបើសិននៅតែរក្សាទំនាក់ទំនងជាមួយនឹងអ៊ីរ៉ង់តាម Asia Times បានឲ្យដឹងថាមួយនៅក្នុងចំណោមការឆ្លើយតបជាសាធារណៈបន្ទាន់តទៅជាមួយនឹងការហាមប្រាមមិនឲ្យប្រើប្រាស់នៅផលិតផលរបស់កូរ៉េខាងត្បូងទាំងពីរនេះគឺដោយសារតែមេដឹកនាំនៃប្រទេសនេះបានយល់ឃើញជាបឋមចំពោះការរៀបចំនៅមីក្រូសេដ្ឋកិច្ចរបស់ប្រទេសលោកអាយ៉ាតុលាបាននិយាយជាច្រើនដងក្នុងឱកាសជាច្រើនហើយគឺលោកមិនជ្រៀតជ្រែកនៅក្នុងកិច្ចការរបស់អង្គការនីតិប្រតិបត្តិនោះទេអ្នកវិភាគខ្លះមើលឃើញថាប្រហែលជាទីប្រឹក្សាដែលមិនចេះរកព័ត៌មានច្រើនបានផ្ដល់ឲ្យលោកនៅការពិពណ៌នាយ៉ាងមានកំហុសអំពីសមត្ថភាពនៃក្រុមហ៊ុនផលិតនៅក្នុងស្រុកក៏ដូចជាទីផ្សារនៃវត្ថុធាតុដើមឥឡូវនេះគេឃើញថាចំពោះបំរាមនៃការបិទមិនឲ្យនាំចូលផលិតផលពីអាស៊ីខាងកើតពីប្រទេសអាស៊ីខាងកើតមួយនេះបានធ្វើឲ្យមានការមិនពេញចិត្តពីប្រជាជនអ៊ីរ៉ង់មួយចំនួនដែលបានបង្ហោះនៅលើបណ្ដាញសង្គមអំពីបទពិសោធន៍នៃការប្រើប្រាស់នៃទូទឹកកកដែលផលិតឡើងដោយអ៊ីរ៉ង់ក៏ដូចជាម៉ាស៊ីនលាងចានទូរទស្សន៍ម៉ាស៊ីនបូមធូលីមីក្រូវ៉េវជាអាចគេបានដឹងថាសម្ភារៈទាំងអស់នោះរបស់អ៊ីរ៉ង់គឺពិតមែនជាឧស្សាហកម្មដើមរបស់ប្រទេសនេះមួយនោះទេក៏ប៉ុន្តែប្រទេសមួយនេះដឹងពីរបៀបធ្វើចេញពីប្រភពរបស់ប្រទេសជាច្រើនដូចជាអាល្លឺម៉ង់អ៊ីតាលីជប៉ុននិងកូរ៉េខាងត្បូងតែម្ដងហើយប្រទេសទាំងអស់នោះគឺឃើញថាទំនិញរបស់ពួកគេនៅតែអាចចូលមកកាន់អ៊ីរ៉ង់បើទោះបីជាទណ្ឌកម្មបានដាក់ចេញក៏ដោយក្តីដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info